ចាជំរាបសួរអំពុំមីងអញ្ជើញទទួលទានអាហារពេលព្រឹករួចរាល់ហើយនៅអំពុំមីងស្មាននេះហ៎ប្រហែលជារួចរាល់អស់ហើយព្រោះចូលដល់ម៉ោងនេះហើយចាសម្រាប់អាហារពេលព្រឹកដែលនាងខ្ញុំរៀបចំឲ្យកូនគឺមានតែឆាខ្ញីជាមួយសាច់មាន់ជំរាបសួរអំពុំមីងចាឥឡូវនេះតាលោកអាលគាត់ចុះមកដល់ហើយណាចាចុះមកដល់ទៅខ្ញុំឥឡូវអំពុំមីងមានដំណងប្រាថ្នាឬក៏សុំកាដូអីពីតាលោកអាលអត់អំពុំមីងចានេះមួករបស់តានូអែលអូយពាក់ជ្រុះរហូតនេះតានូអែលcònដាចាអូខ្មៅស្អែមមានជាតិស្អែមមានស្នេហ៍ôngពុំមីងចាយូរតាលពឹសណាកូននឹងមួយអូយតានូអែលចាជំរាបសួរôngពុំមីងថ្ងៃនឹងគ្មានអីអួតôngពុំមីងទេមានតែបង្ហាញសកម្មភាពរបស់អាឌីវ៉ារាល់ថ្ងៃដែលទៅធ្វើការជាមួយម៉ាក់នឹងឯងពុំមីងហើយគឺដោយសារថាអត់ដែលឃើញគាត់ផ្លិចទេរឿងយកกระดาษខ្មៅដៃយកមកគូសវេះនឹងស្អីគាត់តែការងាររបស់គាត់នឹងមានដូចមហំមុនណាស់អញ្ចឹងអំពុំមីងហើយចាហើយក្រោយពីលេងគូសវេះហើយយកដៃនឹងអុកចុងខ្មៅដៃអុកបាច់ក៏ល្អដែរអំពុំមីងចាជៀសវាងការមើលទូរស័ព្ទចាជំរាបសួរពុំមីងចាដោយសារតែនាងខ្ញុំបានឃើញផ្លែចេកអំបងគឺថាវាល្អខ្លាំងពេកចាហើយផ្លែចេកនេះទៀតសោតគឺថាមិនថាចេកអ្វីទៅពុំមីងគឺបើសិនជាយើងញ៉ាំត្រូវពេលត្រូវវេលាគឺថាវាជួយទៅដល់សុខភាពរាងកាយរបស់យើងបានច្រើនខ្លាំងមែនតែនចាហើយដោយសារតែផ្លែចេកអំបងនេះផងដែរគឺវាសម្បូរទៅដោយជាតិកសិស័យ fiber ចាដែលវាជួយសម្រួលទៅដល់កាពះពោះវៀនរបស់យើងឲ្យដំណើរការបានល្អចាជំរាបសួរអំពុំមីងឃើញថាសកម្មភាពរបស់ឌីវ៉ារាល់ថ្ងៃគឺថាគាត់ខំប្រឹងខ្លាំងមែនតើអំពុំមីងចាមិនថាយប់មិនថាថ្ងៃមិនថានៅផ្ទះក៏ដូចជានៅកន្លែងធ្វើការម៉ាក់ទេគឺថាឲ្យតែទំនេរគឺគាត់ទាញกระดาษសភៅប៊ិចខ្មៅដៃរបស់គាត់យកមកគូសវេះឲ្យអំពុំមីងចាអញ្ចឹងមិនថាមានតែការសិក្សាទេដែលជួយខ្លួនយើងឲ្យខ្ពង់ខ្ពស់រីកចម្រើនទៅមុខនឹងជួយប្រទេសជាតិយើងឲ្យកាន់តែខ្លាំងចាអំពុំមីងឃើញហើយកុំលេបទឹកមាត់អីសោះហាមលេបទឹកមាត់ចាគេកំពុងឆ្ងាញ់ណាស់ឌីវ៉ាកំពុងឆ្ងាញ់ដៃសម្បើមណាស់អំពុំមីងហើយទៅធ្វើការជាមួយម៉ាមីហត់ហើយឥឡូវមកដល់ផ្ទះរត់លេងឡើងមកហត់ទៀតហើយមើលសក់ដូចសបុកមាន់ជាអំពុំមីងអើយចាជំរាបសួរអំពុំមីងសូមឈប់ស្លេះបង្អង់រឿងសកម្មភាពរបស់ឌីវ៉ាមួយរយៈពេលតូចសិនហើយក៏សូមបង្វែរអារម្មណ៍អំពុំមីងងាកមកមើលពីសកម្មភាពរបស់ម៉ាក់ឌីវ៉ាក្រោយពីត្រឡប់មកពីធ្វើការវិញតើគាត់ធ្វើអីខ្លះចាសម្រាប់នាងខ្ញុំគឺមិនមានធ្វើអ្វីច្រើនទេគឺសកម្មភាពដាល់នឹងឯងអំពុំមីងចាគឺរៀបចំបាយទឹកម្ហូបអាហារចក្រានជើងឆ្នាំងសម្រាប់កូននឹងឯងចាហើយនេះផងដែរគឺជាមុខម្ហូបឆាខ្ញីដែលជាមុខម្ហូបមួយរបស់អ៊ំម៉ាឌីវ៉ាដែលគាត់ស្អប់ខ្លាំងបំផុតណាអំពុំមីងចាដោយសារគាត់និយាយថានៅផ្ទះឆាខ្ញីម្ដងពេញឆាខ្ញីទៀតហូយកិច្ចពីឆាខ្ញីមកជួបឆាខ្ញីចានិយាយទៅបើមិនឆាខ្ញីមិនបើឌីវីតគាត់ចូលចិត្តខ្លាំងមែនតែនចាគាត់ចូលចិត្តសាច់ហើយឥឡូវនេះឆ្អិនស្រាច់តោះដល់ពេលអាហារល្ងាចល្មមអញ្ចឹងអំពុំមីងពិសាជាមួយ